the worst kid Cambodia. We are the battle. សប្តាហ៍ទី1ដល់ពេលនេះការប្រឡងប្រជែងក្នុងវគ្គ The Battle សប្តាហ៍ទី1បានបញ្ចប់មានអ្នកក្តីរំភើបមានលំនឹងភាពដកដួលជាមួយនឹងទឹកភ្នែកផងដែរនៅសប្តាហ៍ទី1នេះមានបងប្អូនកុមារកម្ពុជាជាទីស្រឡាញ់ជាច្រើនរូបបានបន្តទៅវគ្គ Live Show រីស័យមួយសប្តាហ៍បានជ្រើសរើសកុមារីសំសូរីស័យមកពីខេត្តប្រជែងគីមហុកនិងកុមារីអានគីមហុកមកពីខេត្តកណ្ដាលរីស័យខូចលីសាបានជ្រើសរើសកុមារាថនរ៉ាឆេនមកពីខេត្តកំពង់ចាមនេះនេះនិងកុមារីសុមនីនីតមកពីរាជធានីភ្នំពេញសុកសុជាតាខូចកញ្ញាបានជ្រើសរើសកុមារីសុកសុជាតាមកពីរាជធានីភ្នំពេញដោយឡែកបងប្អូនកុមារដែលខូចរបស់ពួកគេមិនបានជ្រើសរើសសម្រាប់ពេល Live Show នៅសប្តាហ៍នេះនឹងទទួលបានឱកាសពិសេសជាលើកទី2ពីខូចរបស់ពួកគេនៅពេលការប្រកួតវគ្គដបាត់ថលបានបញ្ចប់ជាស្ថាពរចាំមើលតើបងប្អូនកុមាររូបណាបានទទួលឱកាសជាលើកទី2នេះហើយនៅណាខ្លះនឹងត្រូវសម្រាប់ទឹកភ្នែកជាលើកទី2នៅសប្តាហ៍ក្រោយវគ្គដបាត់ថលនៅតែបន្តមានបងប្អូនកុមារជាច្រើនរូបទៀតចូលមកច្រៀងតទល់គ្នានៅលើសំវិញច្រៀងវគ្គ The Battle ជួបគ្នានៅក្នុងវគ្គ The Battle សប្តាហ៍ទី2ជាមួយនឹងឈុតឆាកប្រកួតប្រជែងដ៏កាន់តែអស្ចារ្យកាន់តែក្តៅគគុកមានការយោគយល់ជាការច្រៀងតទល់គ្នាក្នុងក្រុមតែមួយ3នាក់ច្រៀងចម្រៀងមួយបទរួមគ្នានៅលើសំវិញច្រៀងតែមួយជាសមរភូមិចម្រៀងដែលម្នាក់ៗត្រូវតែប្រឹងប្រែងដើម្បីជាជំនះរៀងៗខ្លួនដូច្នេះជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះយើងទាំងអស់គ្នាសូមអរគុណសូមគោរពលា